ងរងអន់លងស្នាកម្មញាតអើយត្រូវចាំបន្តំកង្វីឈប់យំបានទេមកមិនល្អទេកុំនឹកមកអីមកដឹងអូនស្មោះដួងចិត្តភក្តីតែកម្មអប្រិយប្រោះឡៃស្នាជាមួយនឹងគ្នាមកនឹងគុំងីដូចគ្នារាល់ថ្ងៃមកទៅមកចាំតែចិត្តភក្តីស្នេហ៍បងនឹងស្រីស្មោះមួយនឹងមួយសួស្តីសម្រាប់ទីជនឲ្យមកទាំងអស់គ្នាថ្ងៃនេះយើងបង្ហាញជាមួយនៅប្រភេទបាសដែលយើងដាក់តាមហាងឬក៏តាមវត្តឬក៏តាមរោងចក្រដែលភាគច្រើនគឺយើងផ្ដោតទៅលើការដាក់ចរន្តគ្រាប់ហើយអុកខ្សែវែងសម្រាប់បាសទាំងអស់នេះគឺជាប្រភេទបាសដែលលក្ខណៈពិសេសរបស់វាគឺខុសគ្នាពីការប្រើប្រាស់ប្រភេទបាសដែលយើងប្រើទូទៅជាបាសខារ៉ាអូខេឬក៏បាសដែលយើងនិយាយតាមអកេះអកដងតាមបែនគឺខុសគ្នាអញ្ចឹងថ្ងៃនេះគឺសូមបិទសំឡេងទូរស័ព្ទបន្តិចโอเคអញ្ចឹងបិទចឹងទៅស្រួលអញ្ចឹងសម្រាប់បាសនេះគឺសម្រាប់បងប្អូនភាគច្រើនគឺគាត់អុកខ្សែវែងវែងដោយតាមសាលារៀនភាគច្រើនគឺមានច្រើនជាន់នៅតាមវត្តអីហ្នឹងពួកក្នុងបាសមួយគ្រាប់គឺយើងអុកខ្សែបាសខ្លះរហូតដល់50ទៅ100ម៉ែត្រអញ្ចឹងបើសិនជាយើងប្រើបាសប្រើអូមកាលណាដែលយើងអុកខ្សែចាប់ពី30ម៉ែត្រឡើងលើគឺខ្សោយអញ្ចឹងបាសនេះលក្ខណៈពិសេសរបស់វាគឺបងប្អូនអាចអុកខ្សែវែងហើយបងប្អូនអាចដាក់ច្រើនគ្រាប់បានពីព្រោះយើងមានអំភ្លីសម្រាប់តម្រូវបាសហ្នឹងតែម្ដងយើងមានចាប់ពី120វ៉ាត់រហូតដល់2000វ៉ាត់អញ្ចឹងសំណួរសួរថានៅពេលណាដែលបងប្អូនគួរតែប្រើអំភ្លីប្រមាណវ៉ាត់នៅទីតាំងបងប្អូនណាព្រោះយើងមានទីតាំងរបស់យើងគឺផ្សេងផ្សេងគ្នាដូចតាមសាលារៀនទៅមកក្នុងមួយជាន់ខ្ញុំក៏ដាក់10គ្រាប់អញ្ចឹងទៅអញ្ចឹងគាត់មាន6ជាន់អញ្ចឹងក៏ដាក់60គ្រាប់អញ្ចឹងទៅអញ្ចឹងថាតើអំភ្លីណាដែលយើងគួរប្រើហើយចំនួនប្រមាណដើមសម្រាប់យើងដាក់អញ្ចឹងការដែលបងប្អូនត្រូវដឹងពីចំនួនបាស
ដែលបងប្អូនដាក់នៅក្នុងទីតាំងរបស់បងប្អូនវាជារឿងដ៏ចាំបាច់ពីព្រោះទី1យើងត្រូវដឹងថាខ្សែយើងត្រូវចំណាយខ្សែប្រមាណដុំព្រោះដុំជាទូទៅគឺ100ម៉ែត្រហើយអំភ្លឺរបស់យើងគឺយើងមានចាប់ពី120វ៉ាត់រហូតដល់2000វ៉ាត់អញ្ចឹងពេលណាដែលយើងដឹងថាយើងគួរតែប្រើអំភ្លឺប្រមាណវ៉ាត់ហើយប្រមាណដើមវាអាស្រ័យថាតើក្នុងទីតាំងបងប្អូនក្នុងមួយជាន់ណាបងប្អូនដាក់បាសប្រមាណគ្រាប់ហើយប្រមាណវ៉ាត់អញ្ចឹងយើងអាចដឹងចំនួនដើមហើយនឹងចំនួនវ៉ាត់អំភ្លឺដែលយើងដាក់ឲ្យលក្ខណៈពិសេសនៅក្នុងការប្រើប្រាស់ប្រភេទទាំងអស់នេះគឺដូចជាបងប្អូនទៅតាម Eon អីចឹងបងប្អូនដែរចាប់អារម្មណ៍ទេនៅពេលដែលបងប្អូនដើរទៅគាត់ដែរមើល ground floor របស់គេហ្នឹងវារាប់រយម៉ែត្រអញ្ចឹងយើងទៅទីណាក៏គេចាក់សំឡេងអីដំណើរគ្នាដែរពួកបងប្អូនខ្លះដែរចាប់អារម្មណ៍ទេយើងធ្លាប់ទៅប្រើបាសទូទៅរបស់យើងយើងប្រើបាស karaoke យើងអូសខ្សែយ៉ាងច្រើន10ម៉ែត្រ20ម៉ែត្រទេទៅតែកាលណាដែលយើងអូសចូល50 60ម៉ែត្រ100ម៉ែត្រហើយគឺយើងមិនអាចទៅប្រើប្រភេទបាសដែលបងប្អូនប្រើជាលក្ខណៈបែប karaoke ឬបែបគូសាររបស់យើងប្រើអូម8អូមនឹងបានទេពីព្រោះសំឡេងរបស់យើងនឹងត្រូវធ្លាក់អញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងចែកម្លែកពីបទពិសោធន៍ខ្លះៗនៅក្នុងការជ្រើសរើសបាសបាសរបស់យើងនេះគេហៅថាបាសជាប់អញ្ចឹងឬក៏បាសពីដានគឺតែមួយទេភាសាអង់គ្លេសគេហៅថា wall mount speaker ប្រភេទបាសទាំងអស់ហ្នឹងគឺជាប្រភេទបាសដែលបងប្អូនដាក់ជាប់អញ្ចឹងហើយយើងមាន30វ៉ាត់ជាមួយនឹង40វ៉ាត់លក្ខណៈពិសេសនៃបាសហ្នឹងគឺបងប្អូនប្រើអូមក៏បានបងប្អូនប្រើ wall ក៏បាននៅក្នុងករណីដែលបងប្អូនប្រើអូមបងប្អូនអាចតអូមបានខ្ញុំសុំកាច់តិចនេះនៅខាងក្រោយរបស់វានេះគឺមាន2ឃើញទេវាមានសម្រាប់តជា8អូម4អូម8អូមនិងជា wall ហើយបងប្អូនខ្លះក៏អូខ្សែវិញអញ្ចឹងករណីណាដែលយើងគួរតែប្រើបាសហ្នឹងសម្រាប់ប្រើអូមហើយនិងប្រើ wall នៅក្នុងករណីដែលបងប្អូនមាន mixer ហើយ ampli ចាស់ចាស់នៅផ្ទះហើយអញ្ចឹងគាត់មិនចង់បានថាគាត់ចង់ប្រើអ្វីតែគាត់មានដើម្បីកាត់បន្ថយការចំណាយហើយទីតាំងរបស់គាត់វាក្នុងមួយគ្រាប់បាសយ៉ាងច្រើនបំផុតវាត្រូវ20ម៉ែត្រចុះគ្រប់មិនទេអញ្ចឹងយើងអាចទិញបាសហ្នឹងយកទៅភ្ជាប់ជាមួយនឹង ampli បើបានថា ampli karaoke របស់យើងមិនថាជារបស់ចិនរបស់វៀតណាមអីក៏យើងប្រើបានដែរសំខាន់ជាងគេគឺយើងអូសខ្សែត្រូវ20ម៉ែត្រចុះគ្រប់យើងអាចប្រើបានហើយសម្រាប់បាសរបស់យើងនេះយើងមាន30វ៉ាត់ក៏ដូចជា40វ៉ាត់សម្រាប់បាស30វ៉ាត់គឺខ្នាតតូចហើយ40វ៉ាត់គឺបែបនេះអញ្ចឹងខ្ញុំដាក់អន្ទឹមគ្នាបងប្អូនមើលយើងមានពណ៌ខ្មៅនិងពណ៌សឃើញទេវាអាស្រ័យទៅលើការស្រឡាញ់របស់យើងឯងអញ្ចឹងបាសសេរីថ្មីទី1វាមានលក្ខណៈពិសេសត្រង់ថាបើសិនជាបងប្អូនមានអំភ្លីចាស់ចាស់នៅសល់ហើយបងប្អូនអត់ចង់ចំណាយលុយច្រើនហើយទីតាំងបងប្អូនអូសខ្សែសម្រាប់បាសមួយពីអំភ្លីហ្នឹងទៅវាមិនលើសពី20ម៉ែត្រទេអញ្ចឹងយើងអាចប្រើអូមប្រើអូមបានប៉ុន្តែក្នុងករណីដែលដូចតាមវត្តតាមរោងចក្រតាម airport តាម Eon អីគេអូខ្សែវែងអញ្ចឹងចង់មិនចង់ត្រូវតែប្រើ wall ហើយយើងប្រើដុំភ្លើងពីរយើងអាចយក mixer មាន ampli ឬក៏យើងអត់អាចយក ampli karaoke របស់យើងទៅតវែងវែងបានទេហើយដូច ampli CA របស់យើងក៏អញ្ចឹងដែរព្រោះបបិសារដល់ខ្ញុំលក់មានបងមួយក៏ដាក់ទៅឡើងរោងចក្រក៏យក CA 20យកទៅដាក់បាសហ្នឹងអាហ្នឹងក៏អត់ត្រូវដែរពីព្រោះយើងមិនអាចទៅអូខ្សែ50ម៉ែត្រ100ម៉ែត្រដែលយើងប្រើ ampli CA ប្រើដុំភ្លើងឬក៏ដុំភ្លើងមូលដុំភ្លើងជ្រុងយកមកអូខ្សែវែងវែងបានអត់ត្រូវទេអញ្ចឹងហើយជាហាត់ផលមួយក្នុងវីដេអូក្នុងគោលបំណងការ live នេះខ្ញុំចង់ចែករំលែកថាសម្រាប់បងបងដែលគាត់មានតម្រូវការមានថាបើសិនជាទីតាំងរបស់គាត់ត្រូវអូខ្សែវែងហើយក្នុងបបាសមួយគ្រាប់ហ្នឹងអាចគ្រាប់ខ្លះដល់ទៅ100ម៉ែត្រដល់50ម៉ែត្រនិយាយទៅយើងនិយាយជារួមឲ្យតែចាប់ពី30ម៉ែត្រឡើងលើគឺយើងត្រូវតែប្រើប្រភេទ ampli ដុំភ្លើង2ដែលប្រើជា wall អាហ្នឹងគឺអ្វីដែលយើងត្រូវដឹងសួរថាហេតុអីបានយើងត្រូវប្រើអញ្ចឹងកាលណាដែលយើងប្រើប្រភេទ public address amplifier ឬក៏ ampli ដុំភ្លើង2ទោះបីជាបងប្អូនអូខ្សែ30ម៉ែត្រ50ម៉ែត្រឬក៏100វ៉ាត់នៅក្នុងបាសមួយគ្រាប់ក៏សំឡេងសាច់ភ្លេងឬក៏ការនិយាយរបស់យើងក៏អត់ធ្លាក់ទេនៅតែខ្លាំងតដែលនេះគឺជាអ្វីមួយដែលបងប្អូនគួរតែដឹងហើយសម្រាប់បាសជាងនេះគឺយើងមានពីរទំហំតែគ្រាន់តែយើងមានខុសរូបរាងគ្នាដូចជា
ម៉ូតនេះអញ្ចឹងគឺយើងមាន30 បាត់ 40 បាត់ដូចគ្នាហើយបាសទាំងអស់ហ្នឹងគឺសិតតែជាប្រភេទបាសដែលបងប្អូនប្រើវល់ក៏បានប្រើអូមក៏បានបើកាលពីដើមឡើយគឺមានតែប្រើវល់ទេអត់មានប្រើអូមទេកាលណាអត់មានប្រើអូមចង់អញ្ចឹងតើយើងទិញអំភ្លីដុំភ្លើងពីរអស់លុយមួយតង់ទៀតបើក្នុងករណីដែលបងប្អូនមានមិនសើមានអំភ្លីហើយមានអំភ្លីក៏អូខេហើយអញ្ចឹងបងប្អូនប្រើអត់បានទេតែដោយសារចំនួនថ្មីបានថាបច្ចេកវិទ្យានៃឧបករណ៍ភ្លេងរបស់យើងវាកាន់តែអាប់ដេតអញ្ចឹងហើយវាធ្វើឲ្យការប្រើប្រាស់របស់យើងកាន់តែ convenient វាផ្ដល់ភាពងាយស្រួលត្រង់ថាបើសិនជាយើងមានអំភ្លីចាស់ៗនៅផ្ទះអំភ្លី karaoke ចាស់ៗសល់ពីមុនមកអញ្ចឹងទៅឬក៏ mixer មានអំភ្លីអញ្ចឹងទៅយើងប្រើទីតាំងរបស់យើងធ្វើហាងមួយល្វែងឬក៏ពីរល្វែងអុកខ្សែយ៉ាងច្រើន20ម៉ែត្រអីទេអញ្ចឹងយើងទិញបាសហ្នឹងយកទៅដាក់មួយ mixer របស់យើងក៏បានដែរអញ្ចឹងនេះគឺជាអ្វីមួយដែលបងប្អូនត្រូវដឹងមួយវិញទៀតសម្រាប់បងបងខ្លះសម្រាប់សូមបញ្ជាក់ថាបាសទាំងអស់នេះគឺជាបាសដែលបងប្អូនដាក់នៅខាងក្នុងអត់ត្រូវទឹកបានទេហើយយើងមានប្រភេទបាសមួយទៀតគឺជាប្រភេទបាសដែលប្រើត្រូវទឹកបានអញ្ចឹងខ្ញុំបង្ហាញបាសដែលប្រើត្រូវទឹកបានហ្នឹងគឺជាប្រភេទបាសដែលយើងដាក់ទីវាលមានន័យថាសម្រាប់បងបងខ្លះខ្ញុំសូមដាក់នេះទេដើម្បីងាយស្រួលក្នុងការនិយាយអឺ1 2អានេះវាជាចង់វែងជាងកាមេរ៉ាអឺមើលអីអត់ដាច់ទេកពួររបស់វានេះគឺ7ទឹកសម្រាប់អានេះលក្ខណៈពិសេសរបស់វាបាសយើងបាសត្រូវទឹកបានគឺយើងមាន2សេរីហើយសូមបញ្ជាក់ថាម៉ាក់ E9 នេះគឺជាម៉ាក់មួយដែលម៉ាក់ original តែម្ដងបោះចិនតែម៉ាក់ស៊ីនហើយសំបីតាផលិតផលល្បីល្បីខ្លះបាក់ប៉ៃអឺរ៉ុបអាមេរិកមួយចំនួនក៏ E9 ហ្នឹងគាត់អ្នកធ្វើឲ្យដែរ OEM ឲ្យដែរហើយគុណភាពល្អហើយសូមបញ្ជាក់ថានេះគឺវាមាន solo ដល់តែ4គ្រាប់ហើយ egoy 1គ្រាប់អានេះយើងដាក់ត្រូវទឹកបានបានន័យថាម៉េចបានន័យថាសម្រាប់តាមវត្តខ្លះតាមទីតាំងខ្លះយើងអាចដាក់ indoor បានទេដាក់ខាងក្នុងបានទេអញ្ចឹងយើងត្រូវដាក់ខាងក្រៅអញ្ចឹងយើងត្រូវការបាសណាមួយដែលត្រូវថ្ងៃត្រូវភ្លៀងអីបានអញ្ចឹងបងប្អូនអាចជ្រើសរើសយកនេះបានអានេះគឺយើងឃើញអញ្ចឹងណាតែឧបលរបស់វានៅខាងក្នុង solo របស់វាមានតែ4គ្រាប់ហើយវាមាន egoy នៅកណ្ដាលមួយទៀតអញ្ចឹងអានេះហើយសូមបញ្ជាក់ថាសម្រាប់បាសជាប់ជាងទាំងអស់ហ្នឹងគឺមានជើងហ្មងមិនមែនយើងទិញបាសផ្សេងជើងផ្សេងដូចជាប្រភេទបាសការ៉ាអូខេរបស់យើងគឺអត់ទេអញ្ចឹងសម្រាប់នៅយើងនេះគឺយើងមានច្រើនតាក់ទងជាមួយនឹងប្រភេទបាសទាំងអស់ហ្នឹងខ្ញុំឲ្យមើលរូបរាងមកជុំហើយតួខាងក្រោយវាគឺជាប់ PVC ស្វិតតែម្ដងនេះជាប់ PVC ស្វិតហើយនេះខ្ញុំ testing ហើយខ្ញុំថតធ្វើវីដេអូបាញ់ទឹកប្រហែលដងហើយគឺល្អសម្រាប់ហាវីលត្រូវទឹកត្រូវភ្លៀងត្រូវថ្ងៃហ្នឹងអូខេយើងប្រើនេះគឺបានហើយមួយទៀតបងបងច្បាស់សួរមួយទៀតបងបងច្បាស់សួរថាចោះយើងប្រើអំភ្លីម៉ាន់វ៉ាត់បងហើយយើងប្រើម៉ាន់ដើមចម្លើយគឺឆ្លើយថាបើសិនជាបងប្អូនចង់ដឹងថាបងប្អូនគួរតែប្រើអំភ្លីប្រមាណវ៉ាត់បងប្អូនត្រូវដឹងថាទីតាំងបងប្អូនប្រើបាសនឹងប្រមាណគាត់ហើយប្រមាណវ៉ាត់ជាទូទៅគឺយើងមាន30វ៉ាត់40វ៉ាត់ឧទាហរណ៍ថាបើសិនជាយើងប្រើ120វ៉ាត់អូសំទោសបើសិនជាយើងប្រើបាសហ្នឹង4គ្រាប់អញ្ចឹងបើយើងប្រើ30វ៉ាត់យើងយកចែកនឹង4ទៅឃើញហើយអញ្ចឹងមានថាបើ30វ៉ាត់យើងគុណនឹង4វាឡើង120អញ្ចឹងយើងត្រូវប្រើអំភ្លីរបស់វា120វ៉ាត់បើ2000វ៉ាត់មានន័យថាបងប្អូនយកចែកទៅឧទាហរណ៍ថាបងប្អូនប្រើ30វ៉ាត់បងប្អូនយក2000ហ្នឹងចែកនឹង30ទៅនោះបងប្អូននឹងឃើញចំនួនគ្រាប់បាសហ្នឹងដែលបងប្អូនអាចប្រើបានអញ្ចឹងសម្រាប់អំភ្លីរបស់វាគឺវាមាន120ឡើងទៅរហូតដល់2000វ៉ាត់120 250 350 650អញ្ចឹងវាអាស្រ័យទៅតើយើងប្រើប្រមាណគ្រាប់អញ្ចឹងយើងអាចដាក់អំភ្លីហ្នឹងចំនួនវ៉ាត់របស់វាឲ្យត្រូវជាមួយនឹងចំនួនអូបឡឺដែលយើងមានគម្រោងនឹងដាក់នៅទីតាំងរបស់យើងហើយហើយសូមបញ្ជាក់ថាសម្រាប់ការរៀបអានេះបើសិនយើងដឹងរបៀបរៀបអត់អស់លុយច្រើននេះ
ពួកបាននេះអាចប្រើវល់ក៏បានប្រើអូក៏បានជាពិសេសតាមរយៈបទពិសោធន៍របស់ខ្ញុំបងបងដែរមានហាងកាត់សក់តាមហាងកាហ្វេជួនកាលគាត់ប្រើតែ4គ្រាប់ទេ4គ្រាប់យើងប្រើអំភ្លីតម្លៃតែ60រៀលក៏បានដែរអាបោះចិន A326A ហ្នឹងក៏យើងប្រើបានដែរព្រោះធម្មតាតាមហាងរបស់យើងដូចផ្ទះល្វែងអញ្ចឹង4x16 អញ្ចឹង4x16វាអត់មានអីត្រូវអុកខ្សែវែងទេអញ្ចឹងយើងប្រើតែប្រភេទអំភ្លី 326A បើតែយើងប្រើចាំអំភ្លីរបស់ចិនមានច្រើនបើតែហេតុអីបានខ្ញុំលើកយក 326A មកនិយាយពីព្រោះ 326A គឺជាប្រភេទអំភ្លីមួយ 150W ស៊ីនរបស់គេហ្មងអត់ទៅឡើងទេទី2បើសិនតែយើងនិយាយពីគុណភាពរបស់វានៅពេលដែលយើងដាក់ជាមួយនឹងបាស4គ្រាប់ដូច 30W ឬក៏ 40W អញ្ចឹងយើងតអូមណាហើយយើងតខ្សែ 20m ចុះក្រោមបាន1គ្រាប់យើងមួយមកគឺច្បឺតល្អមកកម្លាំងរបស់វាបើកមកគឺច្បឺតហើយលឺខ្លាំងល្អតែម្ដងខ្ញុំសូមចែករំលែកបទពិសោធន៍មួយកន្លងមកបងបងភិកច្រើនច្រើនតែគាត់មានសំណួរមួយសួរថាចុះបងយើងធ្វើមិនបានដឹងថាបាសរបស់យើងហ្នឹងចំនួនបាសរបស់យើងឧទាហរណ៍ថាខ្ញុំចង់ប្រើ10គ្រាប់អញ្ចឹងយើងធ្វើមិនបានដឹងថាអំភ្លីហ្នឹងដាក់ទៅត្រូវគ្នាហ្នឹងគឺទី1ថាយើងធ្វើមិនបានដឹងថាអំភ្លីហ្នឹងអស់អត់បានទេបាសហ្នឹងហើយអស់អត់បានចំនួនគ្រាប់ដែលខ្ញុំចង់បានទេចុះយើងតេសរបៀបមិនអានេះគ្រាន់តែបទពិសោធន៍គេថា basic ហ៎របៀបងាយដើម្បីឲ្យយើងងាយស្រួលក្នុងការតេសមិនយើងពឹងផ្អែកលើអ្នកលក់ទាំងស្រុងទេពួករកការឡាយរបស់ខ្ញុំជួយចិត្តចែកម្លេះចំណេះដឹងជាជាងការផ្ដោតទៅលើការលក់តែមើលមកខ្ញុំអត់ផ្ដោតទៅលើការលក់ទេប៉ុន្តែខ្ញុំចែកម្លេះជា knowledge វិញអញ្ចឹងមានន័យថានៅពេលដែលយើងចែកលុយគឺយើងមានភាពឆ្លាតវៃក្នុងការចែកលុយភាពឆ្លាតវៃនៅក្នុងការចែកលុយវាកើតមានឡើងលើត្រាតែយើងមានចំណេះដឹងគ្រប់គ្រាន់ទៅលើផលិតផលដែលយើងចង់ទិញហ្នឹងអញ្ចឹងកាលណាដែលយើងមានចំណេះដឹងគ្រប់គ្រាន់ទៅលើផលិតផលដែលយើងចង់ទិញភាពឆ្លាតវៃរបស់យើងយើងមានកើតមានឡើងហើយទី1យើងទិញអត់ឲ្យគេកោទី2យើងដឹងថាអ្វីដែលយើងគួរទិញទី3ចំនួនប្រមាណកញ្ចប់ទឹកលុយប្រមាណដែលយើងដឹងថាយើងគួរនឹងចំណាយឬក៏គម្រោងនឹងចំណាយបើសិនជាយើងមានព័ត៌មានពីផលិតផលហ្នឹងបានច្បាស់លាស់អញ្ចឹងហើយដាក់ជាទម្លាប់របស់ខ្ញុំនៅក្នុងការឡាយរបស់ខ្ញុំតែងតែចែករំលែកពីកលិសសំខាន់នៅក្នុងការដឹងពីផលិតផលហើយតម្លៃរបស់វាហើយមុខងារជាក់លាក់របស់វានីមួយនីមួយតោះឥឡូវខ្ញុំសូមឆ្លើយខមមិនទីពូនេះជាការឡាយរបស់ខ្ញុំហើយចាប់ពីពេលនេះទៅលើកលែងតែថ្ងៃសៅរ៍ថ្ងៃអាទិត្យទេខ្ញុំនឹងព្យាយាមឡាយឲ្យបានច្រើនព្រោះថ្ងៃសៅរ៍ថ្ងៃអាទិត្យកូននៅរៀនអញ្ចឹងក៏រវល់ជាមួយគាត់ទៅក៏អត់មានពេលទេអញ្ចឹងលើកលែងថ្ងៃច័ន្ទដល់ថ្ងៃសុក្រខ្ញុំព្យាយាមឡាយបានច្រើនដូចពីមុនអញ្ចឹងអូខេបងមានអូបឡឺសាប់ឡានមួយទឹកកន្លះអត់សាប់ឡានមួយទឹកកន្លះមានតែមួយទឹក6មួយទឹក6មានឆាតចូល page admin របស់យើងគាត់នឹងប្រាប់ឯងណាគាត់នឹងផ្ញើរូបរាងឲ្យតម្លៃឲ្យអញ្ចឹងត្រឡប់មកប្រធានបន្ទិចពេលណាយើងដឹងថាយើងប្រើអំភ្លីឲ្យត្រូវជាមួយបានថាពេលដែលយើងដាក់អំភ្លីបញ្ហាបងប្អូនពីជនចេះតែដាក់តាមការនឹកឃើញដូចអំភ្លី CA9 អញ្ចឹងបើទិញបាន CA9 វ៉ាត់ស៊ីន original ហ្មង transistor 40គ្រាប់ជាងដូចបងប្អូនសិស្សសោតអត់អីតែ CA9 ខ្លះដោះមក transistor តែ20ជាងគ្រាប់សាមបុលខ្លះដោះមក transistor បានតែ32គ្រាប់ហើយ transistor តោះជាបាល់របស់ចិនគូ2ទៀតហើយឃើញគេលេង CA9 របស់គេលេងសិតតែ5ទឹកក100មួយគូហើយដាក់ហាយបានមួយគូទៀតហើយឯងវាយតែ5ទឹកក100មិនដៃមិនចន់វាយមិនចង់បានអាហ្នឹងកតាយគេកតាទី1យើងត្រូវទិញផលិតផលបងប្អូនត្រូវចាំថាផលិតផលដែលមានគុណភាពត្រូវតែជាផលិតផលម៉ាករបស់គេហើយមានបានធានាត្រឹមត្រូវព្រោះធម្មតាផលិតផលដែលមានម៉ាករបស់គេចំគេផ្ដោតលើគុណភាពតម្លៃគេក៏តាមក្រោយបតែផលិតផលដែលគូពីម៉ាក់ធ្វើម៉េចលក់ឲ្យបានថោកជាងគេហើយបងបងភាគច្រើនតាមរយៈបទពិសោធន៍របស់ខ្ញុំនៅពេលដែលគាត់ទិញឧបមាថា CA9 1 280 CA9 1គេលក់180ឬក៏210 220អញ្ចឹងទៅអញ្ចឹងគាត់ថានេះថោកខ្ញុំគាត់ទេអាហ្នឹងហើយបតែ internal CQ របស់វាបានថា
ត្រង់ស្ទើរប្រមាណដុំភ្លើងយ៉ាងម៉េចគាត់អត់ដឹងទេដល់ចឹងទៅគាត់កន្លែងណាដែលថោកគាត់សម្រេចចិត្តទិញកន្លែងហ្នឹងឬក៏ផលិតផលហ្នឹងអាហ្នឹងយើងអត់ទាន់មានភាពឆ្លាតវៃគ្រប់គ្រាន់ក្នុងការចាយលុយដូចជាខ្ញុំនិយាយពីដើមអញ្ចឹងយើងមានភាពឆ្លាតវៃគ្រប់គ្រាន់ក្នុងការចាយលុយមកពីយើងចេះមើលផលិតផលធ្វើម៉េចបើយើងចេះមើលផលិតផលមកពីយើងមានព័ត៌មានច្រើនដែលតាក់ទងជាមួយនឹងផលិតផលច្រើននៅក្នុងនេះអញ្ចឹងអាភាពឆ្លាតវៃក្នុងការចាយលុយវាកើតមានឡើងហើយតោះវិធីតេសយើងតេសមិនដឹងថាអំភ្លីហ្នឹងអូមកឧទាហរណ៍ខ្ញុំគ្រាន់តែយើងនិយាយពី topic គឺលើបាសនេះអញ្ចឹងខ្ញុំនិយាយពីអាហ្នឹងមកដូចថាឥឡូវខ្ញុំប្រើ 326A ខ្ញុំដាក់ទីតាំង 4x16 យើងនិយាយតែល្វែងយើងទូទៅគឺ 4x16 ទេអញ្ចឹងយើងគុណការ៉េទៅ 4x16 ឃើញម៉ាំងការ៉េដឹងហើយយើងប្រើតែអំភ្លីតម្លៃ $60 326A ក៏ប្រើបានដែរហើយយើងចង់ដឹងថាអំភ្លីហ្នឹងប្រើបានមិនបានទី1បងប្អូនបើកហើយមូលវាឡើងមកវាច្បើតលឿនអត់សលេងហ្នឹងទី2យើងយកដៃស្ទាបវាក្តៅខុសពីធម្មតាអត់ហើយសូមបញ្ជាក់ថារបស់ប្រើភ្លើងមួយណាក៏ក្តៅដែរគ្រាន់តែមួយក្តៅតិចមួយក្តៅខ្លាំងអត់មានដាក់មកតិចស្រេបអត់មានទេអញ្ចឹងយើងត្រូវបែងចែកអាក្តៅមួយក្តៅលក្ខណៈបច្ចេកទេសរបស់វាគឺបើក្តៅស្ទិញស្ទិញយើងយកដៃស្ទាបមកគឺក្តៅស្ទិញធម្មតាអាមួយទៀតដល់ពេលដែលយើងដាក់អំភ្លីនោះដែរបើ4គ្រាប់ដែរបើមកគឺក្តៅខ្លាំងហើយដល់ពេលដែលយើងមួលមកសលេងវាអត់ច្បើទេមួលឡើងចង់អស់អញ្ចឹងលឹកសែវអាហ្នឹងឯងដែលសម្គាល់ថាអំភ្លីនោះដាក់អត់ត្រូវជំនួយនោះបាសនឹងវត្តនឹងអានេះក៏បបិសោធ្រូធ្រូតែខ្ញុំនេះណាដែលខ្ញុំធ្លាប់ដឹងកន្លងមកគឺរបៀបដែលយើងគិតថាតើអំភ្លីនោះដាក់មួយបាសនោះត្រូវអត់យើងសង្កេតទៅលើអាលក្ខណៈចំណុចទូចទូចហ្នឹងបើសិនជាយើងដាក់ទៅយើងបើកតែបន្តិចក្តៅហ្មងហើយក្តៅខ្លាំងខុសធម្មតាមានន័យថាអំភ្លីហ្នឹងអត់ត្រូវជាមួយនឹងវ៉ាត់អូបឡឺហ្នឹងហើយហ្នឹងបងប្អូនត្រូវចាប់រំពីព្រោះយើងឧបវាក់នៅក្នុងការទុកចិត្តដោយសារអីដូចអំភ្លី CA20 ខ្លះដោះមកមិនបាន CA9 មុនសើខ្ញុំផងហើយទិញថ្លៃទៀតហ្នឹងមិនទិញថោកទេណាហើយសួរថាចុះបងខ្ញុំថ្លៃមិនអត់បានរបស់ល្អវាអាស្រ័យថាតើអ្នកលក់គាត់ចង់ចំណេញយើងច្រើនឬក៏យ៉ាងម៉េចបើសិនជាអ្នកលក់គាត់ចង់ចំណេញយើងច្រើនគាត់អត់ខ្វល់ទេគាត់ដឹងថាធ្វើម៉េចដាក់អាខេសខាងក្រៅពោះវាធំធំចឹងទៅហើយគេតម្លើងតួលេខលើអំភ្លីធំធំគេព្រីនលើនឹងធំធំចឹងទៅហើយគេលក់ឲ្យយើងថ្លៃហើយហើយចាស់សួរថាម៉េចបើយើងដឹងសម័យនេះគឺជាសម័យ Digital ទេអាសាតាមដានផេកទីទៅឧមាថាលើយើងចង់ទៅអំភ្លីបុកផេកអំភ្លីបុកមានប្រមាណអ្នកលក់មានប្រមាណហើយយើងធ្វើការប្រៀបធៀបមើលទី1យើងមើលកន្លែងហ្នឹងទី2យើងមើលអ្នកលក់ហ្នឹងចរិតបែបម៉េចទី3មើលផលិតផលរបស់គាត់និងការនិយាយស្ដីរបស់គាត់យ៉ាងម៉េចអកតាទាំងអស់ហ្នឹងឯងដែលធ្វើឲ្យយើងមានភាពឆ្លាតវៃនៅក្នុងការចាយលុយយើងយកអាហ្នឹងមកថ្លឹងថ្លៃមើលជាបទពិសោធន៍របស់ខ្ញុំមានន័យថាខ្ញុំមើលកតាទាំងអស់ហ្នឹងបើកន្លែងខ្លះទោះបីជាថាយើងរកផលិតផលល្អ original ក៏គាត់អត់មានដែរគាត់មានតែបោះចិនចង់អញ្ចឹងគាត់ណែនាំអ្វីដែលគាត់មានឲ្យយើងហើយយើងចង់មកអាចំអាវ៉ាក់សីនក៏អត់មានអញ្ចឹងធ្វើម៉េចមានតែគាត់មានអីគាត់លក់ហ្នឹងទៅគាត់ព្យាយាមប្រម៉ូតអាហ្នឹងលក់អាហ្នឹងឲ្យយើងទៅវាមានតែប៉ុណ្ណឹងអូខេអញ្ចឹងអានេះគឺជាបទពិសោធន៍ខ្លះៗណាសង្ឃឹមថាមើលការ live របស់ខ្ញុំបងប្អូនចំណេញពីព្រោះអ្វីដែលខ្ញុំយកមកធ្វើការបង្ហាញវាផ្អែកទៅលើបទពិសោធន៍ដែលយើងធ្វើហើយក៏អត់មានអ្នកណាមកបរៀនអ្នកណាមកប្រាប់ដែរគាត់ថាយើងធ្វើបណ្ដាលអញ្ចឹងទៅការងារហ្នឹងក៏បរៀនយើងអញ្ចឹងទៅអោនៅពេលដែលយើងដាក់ទៅនៅពេលដែលយើងបើកមកអំភ្លីនោះវាក្តៅខុសធម្មតាតែក៏វាមិនមែនមានន័យថាបើកមកតែជាក់ស្រេបដែរពួកបងបងខ្លះគាត់បើកមករបស់ដោតភ្លើងប្រើភ្លើងរត់ក៏ចង់ដាក់មកតែជាក់ស្រេបក៏អត់មានដែរវាក្តៅស្ទែងស្ទែងធម្មតាទេប៉ុន្តែមួយទៀតពេលដែលយើងយកដៃស្ទាបមកវាក្តៅខុសធម្មតាហ្មងវាក្តៅខ្លាំងហ្មងអញ្ចឹងយើងដឹងថាអូអំភ្លីនោះដាក់មួយបាសហ្នឹងចំនួនគ្រាប់ហ្នឹងគឺអត់ត្រូវទេឃើញទេគាត់ចាប់អារម្មណ៍ភ្លាមទី2នៅពេលដែលយើងមួលវលីមរបស់វាបើសិនជាត្រូវយើងមួលមកវាសលេងវាច្បើតឡើងលឿនហ្មងវាច្បើតតាមដៃរបស់យើងហ៎ប៉ុន្តែនៅពេលដែលវត្តអំភ្លីទូជើងអូបឡឺបងប្អូនមួលឡើងខ្លាំងហើយលឺខ្សែវអាហ្នឹងក៏អត់ត្រូវដែរហើយបើយើងអត់ចាប់អារម្មណ៍តិចយើងនៅតែបន្តបើកទៀតអំភ្លីយើងឆេះដែរហើយជាបទពិសោធន៍របស់ខ្ញុំហើយធៀបប៉ិតសម្រាប់អំភ្លីចិនវាមានច្រើន
តែបើសិនជាបងប្អូនប្រើ feature ដែលបងប្អូនគាត់មកប្រើអាបាសនេះហើយគាត់មានកញ្ចប់ថវិកាត្រឹម100ជាងអីណាខ្ញុំតែងតែគាត់ប្រើបាសហ្នឹង4គាត់អំពី 326A ហ្នឹង1តែងខ្សែម្ដុំទៅប៉ណ្ណឹងអញ្ចឹងគាត់អស់តែ100ជាងគាត់អាចរៀបបានដែរតែសួរថាបើសិនជាគាត់អត់ដឹងណាជួនកាលគាត់អត់ដឹងផលិតផលគាត់ចេះតែឲ្យគេមករៀបបងបកថាខ្ញុំជឿខ្ញុំក៏ពីមុនក៏ខ្ញុំខ្ជិលដែរចូលចិត្តអ្វីដែលស្រួលអ្វីដែលស្រួលមានន័យថាម៉េចអូឥឡូវរៀបអញ្ចឹងទៅដាក់បាស4គ្រាប់អញ្ចឹងទៅអំភ្លី1ម៉ាត់ឲ្យគេរៀបឲ្យទៅហើយគេមកទិញពីយើងអញ្ចឹងទៅគេយកទៅគេដាក់តម្លៃពីលើអញ្ចឹងទៅតែវាអត់ដូចយើងទិញខ្លួនឯងទេយើងទិញខ្លួនឯងយើងដឹងថាយើងមកតេសអានេះលឺមិនអានេះលឺមិនអានេះតម្លៃប៉ុណ្ណេះហើយស្ដាប់មើលទៅមិនយើងដឹងយើងអាចត្រូវបានដោយខ្លួនឯងអ្វីដែលយើងចេះក៏វាគ្រាន់បាច់យើងពឹងផ្អែកទៅលើគេដែរអញ្ចឹងហើយបានជាភាពច្រើនពេលដែលបងបងខ្លះគាត់មកគាត់ថាបងខ្ញុំអត់សូវមានលុយទេប៉ុន្តែខ្ញុំក៏ចង់បានដាក់តាមហាងរបស់ខ្ញុំនោះតម្លៃត្រឹម100ជើងតែក៏ប្រើបាន3 4ឆ្នាំអីដែរអញ្ចឹងខ្ញុំណែនាំឲ្យគាត់ដែរអញ្ចឹងមានន័យថាសម្រាប់យើងយើងមិនមែនគាត់ថាធ្វើម៉េចលក់តែមួយពេលហ្នឹងឲ្យហើយទេបានន័យថាធ្វើម៉េចគាត់យកទៅប្រើអន់ផុសក៏បាន3 4ឆ្នាំដែរទោះបីថាមួយឈុតហ្នឹងមានបាស់4គ្រាប់អំភ្លី1ហ្នឹង100ជើងក៏ដោយតែគាត់យកទៅគាត់ប្រើបានយូររបស់គាត់អាហ្នឹងគឺជាអ្វីមួយដែលខ្ញុំចង់ផ្ដល់ជូនអតិជននៅកន្លែងហ្នឹងទៀតអូខេតោះឥឡូវបងបងណាមានសំណួរផ្សេងផ្សេងអាចសួរបានហើយនេះគឺជាប្រភេទបាសហើយបាសរបស់យើងតោះឥឡូវខ្ញុំសុំបង្ហាញម៉ូតនេះម៉ូតសម្រាប់បាសនេះគេហៅថាបាសអញ្ចឹងហើយយើងមានអាប្រភេទបាសគេហៅ selling speaker អាបាសតប៉ែតប៉ែតដែលយើងដាក់អឹបនៅពីដានរបស់យើងមានសាលារបស់យើងហ្នឹងក៏យើងមានដែរតែខ្ញុំប្អូនខ្ញុំក៏បានយកមកបង្ហាញនេះបាសត្រូវទឹកក៏មានបាសសម្រាប់ដាក់អញ្ចឹងក៏មានហើយបាសយើងហ្នឹងគឺមានពីរទំហំហើយយើងមានពីរម៉ូតទៀតតោះខ្ញុំហាញម៉ូតនេះនេះម៉ូតនេះម៉ូតនេះ30វ៉ាត់ហ្នឹងគឺ40វ៉ាត់ខ្ញុំដាក់នេះជិតគ្នាចេះបាទហើយមានពណ៌ខ្មៅពណ៌សនេះស្រឡាញ់ពណ៌ណាដាក់ពណ៌ហ្នឹងទៅចាស្កាត់នេះបន្តិចអូខេតាប៉ាត់មានច្រើនគាត់ថាខ្ញុំຕົកនេះវាទូចដល់ចឹងទៅខ្ញុំដាក់បានប៉ុណ្្នឹងទេហើយបើចង់ដឹងម៉ូតចង់ដឹងអីមីសេចចូលផេកតិចទៅអេដមីនរបស់ខ្ញុំគាត់ផ្ញើឲ្យផ្ញើទាំងរូបផ្ញើទាំងតម្លៃផ្ញើទាំង spec របស់វាគឺមានទាំងអស់អញ្ចឹងចង់បានផលិតផលហើយអានេះគឺដាក់តាមសាប្រជុំក៏បានដែរហាងកាហ្វេក៏បានតាមរោងចក្រក៏បានមន្ទីរពេទ្យក៏បានសាលារៀនក៏បានដាក់បានត្រូវទាំងអស់សំខាន់ជាងគេយើងដឹងថាយើងត្រូវប្រើទីតាំងរបស់យើងត្រូវបាសធ្វើបាសប្រមាណគ្រប់ក្នុង location របស់យើងនោះអញ្ចឹងយើងគុណគូមកថាតើយើងគួរតែប្រើអំភ្លីវត្តណាប្រមាណវត្តហើយប្រមាណដើមចាអស់ហ្នឹងការងារអស់ហ្នឹងគឺមិនបាច់បងប្អូនគិតគូទេគ្រាន់ប្រាប់មកថាឥឡូវទីតាំងរបស់ខ្ញុំទៅតឹងប៉ុណ្ណេះបដោយប៉ុណ្ណេះកំពស់ពីដើមប៉ុណ្នេះហើយខ្ញុំមានប្រមាណជាន់ប្រែប៉ុណ្ណឹងមកពួកខ្ញុំគិតអស់ហើយអស់ហើយមានតាំងពីចំនួនបាសអំភ្លីប្រមាណដើមត្រូវប្រើខ្សែប្រមាណដុំពួកខ្ញុំគិតអស់មកអស់មកស្ាច់មកបងប្អូនមិនបាច់គិតច្រើននាំតែពិបាកទេពួកយើងមានបទពិសោធន៍ទៅលើនឹងច្រើនហើយចាំគាត់ប្រាប់ទីតាំងទំហំកំពស់ពីដានហើយប្រមាណជាន់តែប៉ុណ្្នឹងគឺខ្ញុំគិតឲ្យចេញហើយខ្ញុំប្រើពេលតែ10នាទីអូខេអញ្ចឹងការបង្ហាញរបស់ខ្ញុំទៅលើប្រភេទបាសពីដានឬក៏បាសដាក់តាមហាងនេះគឺមានប៉ុណ្្នឹងហើយសម្រាប់បងបងដែលត្រូវការបាសប្រភេទដាក់តាមសួនច្បារក៏យើងមានដែរបាសតាមសួនច្បារមានដូចជារុក្សាត់តុកតាតាមតបងប្អូនកំងណាពួកយើងអាហ្នឹងវាអតិជនតិចទេរមានរុកខ្លាឃុំមានរុកស្អីផ្សេងផ្សេងហ្នឹងដែលដាក់តាមសួនហ្នឹងដែលត្រូវទឹកគេដាក់ហាចោលហ្មងយើងមើលទៅយើងអត់ចាប់ប្រំយើងស្មាតដុំថ្មយទៀតតាមពិតអត់ទេអាហ្នឹងគឺសិតតែជាប្រភេទបាសដែលគេប្រកបតាមសួនដែលគេដាក់ហាថ្ងៃហាខ្យល់ចោលហ្មងរាប់ឆ្នាំតែម្ដងក៏យើងមានដែរចាំបងប្អូនចង់បានអីឆាតចូលពេកទៅអេដមីនរបស់យើងនឹងផ្ញើរូបឲ្យមើលហើយរួមទាំងតម្លៃផងណាអូខេអរគុណច្រើនអញ្ចឹងដោយការបង្ហាញរបស់ខ្ញុំនេះគឺមានតែប៉ុណ្្នឹងទេសម្រាប់បាសហ្នឹងហើយខ្ញុំនឹងលីងទៅវីដេអូ testing ជាមួយនឹងប្រភេទបាសហ្នឹង
អឺឲ្យបងប្អូនដឹងពីអូអំភ្លីការតេស្តហើយការតបជាប់ឯផ្សេងផ្សេងអឺបានន័យថាទោះបីមិនទេញក៏ដោយមើលការ live របស់ខ្ញុំទៅគឺនឹងដឹងនៅវីដេអូ live បន្តទៀតណាអូខេអរគុណច្រើនអញ្ចឹងខ្ញុំមានតែការបង្ហាញប៉ុណ្្នឹងឯងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ត្រូវការបាសសម្រាប់យកទៅដាក់តាមហាងតាមសាលារៀនទីពេទ្យសាលាប្រជុំឯផ្សេងផ្សេងគឺអាចកំងបានឲ្យមកបាទអរគុណច្រើន